អ្នកណាទូពិតមួយប្តីខ្ញុំថាខ្ញុំនិយាយដើមគាត់ហើយគាត់ជេរខ្ញុំថ្ងៃនេះក៏អត់មានឲ្យលុយខ្ញុំចូលសារទិញម្ហូបបើតើអត់គ្នាមើលមើលបើតើអត់គ្នាធ្វើអញ្ចឹងត្រូវអត់ ច្បាក់បានណាអីទេច្បាក់ ចាសូមច្បាក់10រៀលមក ណាយកទៅ ថ្ងៃនេះបណ្ដៃអត់មានឲ្យលុយចូលសារទិញម្ហូបទេ ឥឡូវទៅខ្ចីអ្នកមួយមួយ មុននឹងខ្ញុំច្រាក់លុយរបស់មួយខ្ញុំបាន10ដុល្លារហើយខ្ញុំទៅទិញជាអិនតនីជ្រូកអស់20000ខ្ញុំទិញតៅហ៊ូនឹងអស់5000ពីរដុំណាបាទតើអត់គ្នាតៅហ៊ូខ្ញុំកាត់មួយដុំមួយដុំចឹងបាទតើអត់គ្នាចាំតិចខ្ញុំធ្វើម្ហូបអីបាទតើអត់គ្នាដឹងអត់បាទតើអត់គ្នាទីមើលមើលខ្ញុំធ្វើម្ហូបអីគេចាបាទតើអត់គ្នាថ្ងៃនេះខ្ញុំចង់ខជាអិនតនីជ្រូកមួយតៅហ៊ូសាច់ជ្រូកខ្ញុំលាងសម្អាតវាហើយឥឡូវខ្ញុំលាគ្រឿងចូលជាអិនតនីជ្រូកនឹងនៅក្នុងនឹងខ្ញុំមានកន្ទឹមក្រហមមួយស្ករម្រេចម្សៅស៊ុបបន្លែហើយខ្ញុំដាក់ទឹកត្រីចូលតិចខ្ញុំកូរឲ្យវាចូលគ្នាហើយខ្ញុំទុកនឹង30នាទីសិនកុំឲ្យខាក់ពេលវេលាខ្ញុំទៅជាងតៅហ៊ូនោះបាទតើអត់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំធ្វើ ឆ្អិនទៅនេះជ្រូកខមួយតៅហ៊ូអញ្ចឹងខ្ញុំក៏ជាងតៅហ៊ូដែរចាំតិចខ្ញុំខវាឆ្ងាញ់ហើយញ៉ាំទៅវាវាឈ្ងុយបាទតើអរគ្នាចាហើយម្ហូបថ្ងៃនេះងាយស្រួលធ្វើទេហើយធ្វើលឿងទៀតបើតើអរគ្នាកុំលេចតាមដានវីដេអូរបស់ខ្ញុំធ្វើតាមថ្ងៃនេះខ្ញុំធ្វើម្ហូបនេះអស់25000អញ្ចឹងថ្ងៃខ្ញុំច្រាក់បាន10ដុល្លារអញ្ចឹងខ្ញុំសល់15000ទៀតទុកនឹងថ្ងៃស្អែកចូលសារទិញម្ហូបទៀតអត់ដឹងម្ដាយខ្ញុំក៏ខឹងខ្ញុំមួយថ្ងៃអញ្ចឹងខ្ញុំទុកលុយសិនណាបាទតើអរគ្នាឥឡូវខ្ញុំទៅខជាអិនទៅនេះជ្រូកដបងខ្ញុំលីងសកឲ្យវាឡើងវត្តតំណងសិនហើយខ្ញុំដាក់ក្បាលសន្លឹកកន្ទុំកន្ទុំក្រហមមួយម៉ាតេចូលខ្ញុំចាឲ្យវាឈ្ងុយហើយខ្ញុំដាក់ទឹកត្រីចូលឲ្យវាបង្កើនរសជាតិហើយខ្ញុំដាក់សាច់ជ្រូកចូលហើយខ្ញុំចាឲ្យវាចូលគ្នាមួយគ្រឿងសាំសិនហើយខ្ញុំដាក់ទឹកដូងចូលខ្ញុំខឲ្យវារីងទឹកមកល្មមហើយខ្ញុំដាក់តៅហ៊ូចូលបើតើអរគ្នាមើលឆ្ងាញ់ណាស់បើតើអរគ្នាមើលសាមញ្ញមែនទេណាប៉ុន្តែងាយស្រួលធ្វើ ហើយញ៉ាំទៅក៏ឆ្ងាញ់ជាប់មាត់អក់បាយមែនទេណាបាទតើអ្នកបើសិនជាបាទតើអ្នកចាប់អារម្មណ៍មួយម្ហូបថ្ងៃនេះកុំលេចតាមដានវីដេអូរបស់ខ្ញុំធ្វើតាមហើយបាទតើអ្នកចង់វាញ៉ាំទៅឆ្ងាញ់ហើយញ៉ាំទៅឡើងគីឡូកុំលេចដាក់ក្លិនជុកចូលតិចទៅឲ្យវាញ៉ាំទៅស្រួយស្រួយចូលមាត់ហើយវាឈ្ងុយពេញមាត់ហ្មង។